ហ្នឹងគឺទិសដៅនៃពុទ្ធបរិស័ទយើងបរមសុខសាន្តអញ្ចឹងហើយតែយើងបានសិក្សាក្នុងសិលសមាធិបញ្ញាគុណចាស់ជាពិសេសហើយតែត្រួតត្រងនៅប្រភ្នោះគេថាអភោកាសោជាបុគ្គលដែលមានឱកាសធំស្រឡះក្នុងកិច្ចប្រតិបត្តិសិលសមាធិបញ្ញាហ្នឹងមិនខ្វាយខ្វល់អីច្រើនទេសម្បត្តិក្នុងលោកហ្នឹងតែមួយល្មមឆាន់មួយល្មមប្រើប្រាស់តែប៉ុណ្្នឹងទេហើយឆាន់ប្រើប្រាស់ដើម្បីរស់ប្រព្រឹត្តសិលសមាធិបញ្ញាសិលសមាធិបញ្ញាហ្នឹងសម្រាប់លោកយៈលោកតរោធម្មោហ្នឹងដូចក្បូនអញ្ចឹងត្រូវចោលត្រើយអាយណាដែលសកាយៈឧបាទានខណ្ឌហ្នឹងថាតែចេញក្បូនហ្នឹងទៅឬក៏ថាជាព្រហ្មយានក៏បានដែរក្បូនហ្នឹងឈ្មោះថាជាយានដ៏ប្រសើរហ្នឹងគឺត្រូវចោលត្រើយអាយហ្នឹងឯងចោលហ្នឹងគឺដោយការលះបង់ចោលតាមផ្លូវចិត្តហ្នឹងតាមរយៈនៃវិបស្សនាហ្នឹងដោយការដែលមិនអាល័យមិនប្រកាន់ណាទៅតាមព្រហ្មយាននឹងឯងរហូតដល់ទៅអរិយមគ្គសម្រេចទៅសមុច្ឆេតបហណៈហ្នឹងបានសម្បត្តិព្រះនិព្វានដល់ត្រើយនាយហើយគឺការមិនកើតឡើងនៅវត្តដាក់សម្រាប់មួយអង្គមួយអង្គរៀងខ្លួនចង់ចែកគ្នាក៏ចែកអត់បានដែរបានតែព្រះធัวដោយព្រះពុទ្ធអង្គសម្ដែងប្រាប់ណែនាំទៅចែកព្រះនិព្វានឲ្យដោយយើងចែកទ្រព្យសម្បត្តិមាសប្រាក់លុយកាក់អីអត់បានទេបានតែព្រះបរិយត្តិធัวទេដែលបដិបត្តិបដិវេទគឺត្រូវអប់រំឲ្យសម្រេចរៀងរៀងអង្គរៀងរៀងខ្លួនប៉ុណ្ណាហ្នឹងហើយហ្នឹងគឺប៉ុណ្ណាហើយពុទ្ធបរិស័ទយើងមានទិសដៅចឹងទិសដៅឲ្យតែកំណត់ទិសដៅដែលមិនខ្វះអីទាំងអស់មិនបានទិសដៅគឺព្រះនិព្វាននឹងអត់ខ្វះអីទាំងអស់ថាមកពីអត់តណ្ហាហើយអត់មានអត្តភាពអត់មានខណ្ឌវាមានចាំបាច់ត្រូវការអីមុនដំបូងអស់តណ្ហាឬទៅវាអត់មានអីជាបច្ច័យឲ្យតាក់តែងជាតិភពកំណើតហ្នឹងវាអត់មានត្រូវការអីទេក្នុងលោកនេះដែលចិត្តតែត្រូវការហ្នឹងមកពីមានអត្តភាពអខៈមូលតោនេះឬគល់នៃសេចក្តីលំបាកហ្នឹងរួចទៅមិនមែនមានអត្តភាពវាមានតណ្ហាទៀតដល់អញ្ចឹងទៅអត្តភាពនោះវាមានសេចក្តីទុក្ខស្រេកឃ្លានទៅជាទុក្ខជំងឺរោគាទៅជាទុក្ខដៅត្រជាក់អីអីហ្នឹងជាទុក្ខអញ្ចឹងតតែរੂអាហារភោជនរੂសម្លៀកបំពាក់រੂផ្ទះសម្បែងទីកន្លែងគុណចាស់ក៏សេនាសនៈអញ្ចឹងទៅឈឺរੂថ្នាំទៅដល់ទៅបានបច្ច័យ4ហ្នឹងមកមានសេចក្តីសុខដល់សុខទៅវាជាប់នឹងសុខហ្នឹងអាសាទៈជាប់ញៀនញ៉ាមនឹងការសែបសោយអានឹងបានតែយើងជាមនុស្សឬក៏ថាទៅជាទេវតាអីអីទៅចេះតែបានណានៅបច្ច័យ4ហ្នឹងបើដូចជាក្នុងអបាយភូមិនរកអីហ្នឹងអត់សោះទៅត្មងណាមានតែទុក្ខលំបាកប៉ុន្តែមនុស្សយើងនេះមានបច្ច័យ4ហ្នឹងដូចថាថ្នាំបំបត្តិការឈឺចាប់អញ្ចឹងដូចថាយើងឈឺទៅយើងលេបថ្នាំឲ្យវាបាត់ឈឺប៉ុន្តែអត់ជាទេណាបច្ច័យ4ហ្នឹងគឺអត់ជាទេរោគវត្តដាក់ហ្នឹងហើយរោគវត្តដាក់នេះគឺតលតែអរិយមគ្គសិលសមាធិបញ្ញាបានឲ្យរោគហ្នឹងជារោគវត្តដាក់ហ្នឹងគឺអត្តភាពហ្នឹងតំណនៃបញ្ញខណ្ឌនេះតំណនៃសង្ខារធัวហ្នឹងអាហ្នឹងរោគរោគក្នុងវត្តដាក់ហ្នឹងដែលមានអវិជ្ជាបញ្ហាជាសមុទ្ឋានជាមូលនៃជំងឺរោគាហ្នឹងអញ្ចឹងតលតែអរិយមគ្គជាថ្នាំហើយដល់ទៅមនុស្សទេវតាហ្នឹងវិញ្ញាណហ្នឹងអាថ្នាំបំបត្តិការឈឺចាប់ហ្នឹងហ្នឹងហើយលេបទៅវាបាត់ការឈឺចាប់ទៅអញ្ចឹងទៅអត់រੂថ្នាំឲ្យជាអីទេវាមានដូចថាឃ្លានទៅទូទានទៅមានផ្ទះនៅទៅមានសម្លៀកបំពាក់ទៅឈឺទៅពេទ្យរੂថ្នាំអីចឹងទៅក៏សុបាយនៅប៉ុណ្្នឹងទៅដល់ទៅអត់រੂថ្នាំរហូតទៅអត់មានសិលទៅទៀតអត់ទានទៅទៀតហើយអត្តភាពហ្នឹងវាអត់មាននៅអញ្ចឹងរហូតណាអត់មានយើងនៅតែជាមនុស្សបានបច្ច័យ4ដោយថ្នាំបំបត្តិការឈឺចាប់អញ្ចឹងឯណាដល់ទៅពេលត្រូវស្លាប់ទៅបដិសន្ធិដែលយើងខ្វះបុណ្យវាអត់មានបច្ច័យ4ហ្នឹងវាត្រូវនរកប្រែតិឆានអសុរកាយទៅតាមបាបកម្មពីវេរាដែលយើងប្រព្រឹត្តបាណាតិបាតញៀនញ៉ាមទៅដោយឆ្ងាញ់មហូបអាហារកាមគុណអីអីចឹងទៅវាជាបច្ច័យឲ្យប្រព្រឹត្តបញ្ញវេរាហ្នឹងឆ្លោះប្រកែកទាស់ទែងកាប់សម្លាប់អីគ្នាចឹងទៅហ្នឹងវាកើតទៅជាបាបឲ្យបដិសន្ធិក្នុងអបាយភូមិវាអត់មានថ្នាំបំបត្តិការឈឺចាប់ហ្នឹងទេឃ្លានអត់មានអីបោកភោគចឹងណាហើយមិនមែនអត់មានតែថ្នាំបំបត្តិការឈឺចាប់ទេអាថ្នាំឲ្យជាហ្នឹងក៏អត់ទៀតក្នុងអបាយភូមិហ្នឹងអត់មានអរិយមគ្គទេតែមនុស្សយើងនេះមានទាំងពីរមុខថ្នាំបំបត្តិការឈឺចាប់ហ្នឹងក៏មាន ហើយឆ្នាំឲ្យជារោគដាច់ហ្នឹងក៏មានគឺអរិយមគ្គអាហ្នឹងឯងដែលថាជាឱកាសល្អណាដែលយើងដូចថាបច្ចុប្បន្នហ្នឹងដែលយើងបាននៅរស់មួយថ្ងៃមួយថ្ងៃហ្នឹងយើងប្រើប្រាស់ឱកាសល្អហ្នឹងឯងពេលឆ្នាំបំបត្តិការឈឺចាប់យើងមានហើយមកល្មមមកល្មមយើងកុំចេះតែទៀមទាអីឲ្យកក្រឹកកក្រែងអីទៅដូចជាអ្នកដែលគាត់មានដើមទុនបុណ្យច្រើនមកក៏មានបច្ច័យ4មានទ្រព្យសម្បត្តិអីច្រើនហ្នឹងណាណាហ្នឹងហើយប៉ុន្តែយើងទៅមកលោភលន់អីក៏អាហ្នឹងវាគ្រាន់តែឆ្នាំបំបត្តិការឈឺចាប់ទេវាអត់ឲ្យជាទេយើងក៏បរិភោគហើយមួមល្មមហើយយើងអត់ធន់តាមហ្នឹងទៅណាតែយើងគិតទៅដល់សេចក្តីទុក្ខលំបាកនៅក្នុងអបាយភូមិវាមានសេចក្តីទុក្ខលំបាកក្រៃលែងវាអត់មានឆ្នាំបំបត្តិការឈឺចាប់ហ្នឹងទេហើយមនុស្សយើងវាមានអញ្ចឹងយើងកុំទៅលមោបលោភលន់អីបានប៉ុណ្ណាមកវាគ្រាន់តែសម្រាប់យើងបំបត្តិការឈឺចាប់ទេតាវាអត់ឲ្យជាទេយើងទៅលមោបលោភលន់សវ៉ាសទិញយួរច្រើនច្រើនមកទៅអីបើវាអត់ជាដាច់ផងហ្នឹងហើយយើងទៅបង្អួតបង្អអីគ្រាន់តែឆ្នាំបំបត្តិការឈឺចាប់មកនេះយើងទៅរត់ឆ្នាំឲ្យជាវិញទានសិលភាវនាដែលយើងមានបត្រៃសរណគមទាននូបនិស្ស័យសីលោបនិស្ស័យភាវនូបនិស្ស័យហ្នឹងឧបនិស្ស័យហ្នឹងប្រែមកថាជាទីអាស្រ័យដ៏មានកម្លាំងឲ្យកើតអរិយមគ្គហ្នឹងឯងនៅក្នុងបិដកយើងលេខ33ខណ្ឌវេរវៈហ្នឹងមានប្រសូតឈ្មោះឧទានសោតហ្នឹងព្រះពុទ្ធអង្គទ្រង់ឧទានហើយក៏ព្រះអត្ថាលោកបញ្យល់អំពីឧបនិស្ស័យនៃអរិយមគ្គហ្នឹងទានូបនិស្ស័យសីលោបនិស្ស័យភាវនូបនិស្ស័យហ្នឹងឯងដែលឲ្យសម្រេចអរិយមគ្គមគ្គ3ខាងក្រោមដោយទានូបនិស្ស័យសីលោបនិស្ស័យទៅហើយដល់ទៅអរហត្តមគ្គហ្នឹងដោយភាវនូបនិស្ស័យទៅមានឧបនិស្ស័យឲ្យសម្រេចអរិយមគ្គហ្នឹងហ្នឹងសំខាន់ណាស់ដែលយើងបានជីវិតរស់នៅហ្នឹងគឺយើងអាចប្រកបផ្សំនៅឆ្នាំសម្រាប់ឲ្យជាដល់ទៅជាទៅវាអត់ចាំបាច់ត្រូវការអីហ្នឹងឯងសម្បត្តិមនុស្សក៏ដោយសម្បត្តិទេវតាក៏ដោយសម្បត្តិប្រអិនប្រព្រំក៏ដោយព្រោះយើងជារោគណាសម្បត្តិទាំងអស់ក្នុងភព3ហ្នឹងគ្រាន់តែដូចឆ្នាំបំបត្តិការឈឺចាប់ទេហ្នឹងឯងរហូតដល់ទៅរូបឈានអរូបឈានអីហ្នឹងក៏ដោយគ្រាន់តែបំបត្តិការឈឺចាប់ទេប៉ុន្តែវាបានជាឧបការៈថាយើងវាមិនឈឺចាប់លំបាកទៅដូចនៅក្នុងអបាយភូមិនរកអីហ្នឹងអញ្ចឹងទៅយើងនៅក្នុងសុគតិភពអាចសម្រេចលោកតរៈធัวបានទៀតពិសេសដោយសារកុសលវិបាកបដិសន្ធិអញ្ចឹងទៅវាមានប្រវាំងគបញ្ញាប្រវាំងគបញ្ញាហ្នឹងជាឧបនិស្សយបច្ច័យឲ្យជាវណ្ណចិត្តហ្នឹងសម្រេចលោកតរៈធัวបានហ្នឹងឯងដែលយើងត្រូវប្រឹងប្រែងរាល់ថ្ងៃនេះដែលពុទ្ធបរិស័ទយើងមានកម្មសិកតាសទ្ធាហើយសត្យហាណោអរហតាំងធម្មំនិព្វានបច្ចយោថាមានសទ្ធានៅក្នុងបរតនត្រ័យជឿធัวព្រះអរហន្តថាជាធัวនាំឲ្យរួចផុតចាកទុក្ខដល់ព្រះនិព្វានបានហ្នឹងឯងអញ្ចឹងក៏សុខសោសੰលបតេបញ្ញាំងទៅអបមត្តោវិចក្ខណោប្រកបទៅដោយការស្ដាប់សិក្សាបត្រៃបីដកដោយការមិនប្រមាទអបមត្តោវិចក្ខណោពិចារណាទៅលបតេបញ្ញាំងហើយបានបញ្ញាសុខោបញ្ញាបដិលាភោហើយបានដោយចំពោះនៅបញ្ញាហ្នឹងតាបាណੰអករណੰសុខੰហើយមិនធ្វើនៅបាបទាំងពួងហ្នឹងដោយសេតុខេតៈអរិយមគ្គហ្នឹងឯងដែលកំចាត់បងនៅមន្ទិលសៅមងហើយជាស្ពានណាអរិយមគ្គហ្នឹងប្រៀបទៅស្ពានក៏បានទៅផ្លូវក៏បានណាជាក្បូនក៏បានជាព្រហ្មយានក៏បានអនុត្តរសង្គាមវិជ្ជយានក៏បានប៉ុន្តែបានតែនៅក្នុងមួយអង្គមួយអង្គម្នាក់ម្នាក់ទេអេតតតនិសម្ភូតាំងព្រហ្មយានណੰអនុត្តរੰនៃយន្តធិរាលោកកម្មហាអញ្ញតថោជាយ៉ាងជាយន្តេក្នុងមហាវីរវៈបិដកលេខ37ព្រះអង្គសម្ដែងក្នុងព្រាហ្មណសូត្រប្រគាថាខាងចុងហ្នឹងព្រះអង្គប្រកាសថាអេតតតនិសម្ភូតាំងព្រហ្មយានណੰអនុត្តរੰយានដ៏ប្រសើរព្រហ្មយានណាអនុត្តរੰហ្នឹងគឺថាអត់មានយានណាមកប្រៀបស្មើទេពងខ្ពស់ហើយអេតតតនិសម្ភូតាំងកើតឡើងក្នុងអត្តភាពណានៃបុគ្គលណាបុគ្គលនោះឯងចឹង ហ្នឹងឯងដែលជាអ្នកប្រាជ្ញហើយណាហ្នឹងអាស្រ័យព្រហ្មយាននឹងឯងចេញចាកលោកមានតែជ័យជំនះតែប៉ុណ្ណោះនៃយន្តធិរាលោកកម្មហាគេណាជាអ្នកប្រាជ្ញដែលចេញចាកលោកនៃយន្តៈហ្នឹងចេញចាកលោកកម្មហាហ្នឹងហ្នឹងឯងអញ្ញតថុជាយ៉ាងជាយ៉ាងហ្នឹងគេថាមានតែជ័យជំនះអញ្ញតថុហ្នឹងគេថាតែមួយយ៉ាងហ្នឹងឯងមានតែជ័យជំនះតែមួយយ៉ាងគឺឈ្នះសេចក្តីទុក្ខទាំងពួងឈ្នះសេចក្តីទុក្ខទាំងពួងហ្នឹងគឺមិនមែនត្រង់បានអីបានអីឬក៏ទៅឈ្នះអ្នកដទៃច្បាំងកាប់ចាក់ដដើមអីទេណាតណ្ហខយោសัพពទុក្ខំជានិតិការអស់ទៅនៃតណ្ហាឈ្នះអស់សេចក្តីទុក្ខទាំងពួងបរមសុខហ្នឹងមិនមែននៅត្រង់បានអីបានអីក្នុងលោកហ្នឹងសម្បូរបែបទៅទេប៉ុន្តែបែរទៅជាការលះបង់តណ្ហាឯនេះទេហ្នឹងឯងដែលសម្រេចនៅបរមសុខសម្បត្តិក្នុងលោកនេះយើងបានឧបការៈអំពីបុណ្យដែលឲ្យយើងនៅក្នុងសុគតិភពហើយក៏បានផលរបស់បុណ្យហ្នឹងជាបច្ច័យ4ហ្នឹងឧបការៈរបស់បុណ្យហ្នឹងណាយើងបរិភោគប្រើប្រាស់ដោយស្មារតីកុំឲ្យញៀនញៀនញ៉ាមស្រវឹងទៅយើងអត់ទៅរត់ថ្នាំឲ្យជាទេយើងថាចាំបាច់ជាទៅអីអាលេបតែអាថ្នាំបំបត្តិការឈឺចាប់ហ្នឹងទៅណាវាឆ្ងាញ់ផងវាសុបាយផងណាយើងរត់តែឃ្លានមិនតាន់ទទួលទានហើយចង់សម្រាកសម្រានក៏សម្រាកសម្រានបានប៉ុន្តែកុំភ្លេចបានតែមនុស្សយើងនេះទេណាតែទៅអបាយភូមិអត់បានទេមិនចង់ដេកដេកបានទេណានិយាយភាសាដេកចឹងចុះហ្នឹងឯងយើងនៅសម្រាកស្រួលផ្អែកប្អីចឹងប៉ុណ្្នឹងឯងនៅមិនសុខចិត្តទេតោះនឹងនេះតោះនឹងនោះហ្នឹងឯងបានស្រួលប៉ុណ្្នឹងឯងណានៅទៀមទាណាបានតែតោះហ្នឹងតោះមកពីយើងទៀមទាចង់ឲ្យគេនិយាយល្អឬក៏ថាចង់ឲ្យគេនៅស្ងៀមមិនដឹងអញពងដេកទេមាត់ឡូឡាឡូឡានេះគ្មានដឹងចាស់ទុំអីចឹងណាហើយកើតខឹងហើយហេបើប្រាប់តាមស្រួលមានអីទេហ្នឹងហើយទូមានព្រានបដៅហ្នឹងល្អហើយប៉ុន្តែអានេះខឹងតែខឹងខុសហើយហ្នឹងដែលខឹងមកពីអីថាមកពីយើងវាចង់បានស្រួលយើងអត់សក់ជាមួយនឹងរបស់ដែលយើងមាននេះហើយមើលមើលនៅសម្រាមផ្អែកស្រួលមានភ្លើងឆេះឯណាហើយនៅនរកបានដេកចឹងទេថាអត់ទេអញ្ចឹងយើងមកគិតថាអញប៉ុណ្ណឹងសុកណាស់ហើយអីស្អីទៀតយើងរៀនទទួលការពិតចម្រើនបញ្ញាវាពិសេសណាមនុស្សយើងបានសុខហើយអាចចម្រើនបញ្ញាបានទៀតយើងមិនមែនចេះតែទាស់ចិត្តទាស់ចិត្តទាស់ចិត្តទេហើយអ្វីដែលពេញចិត្តក៏កុំឲ្យស្រវឹងហ្នឹងឯងកុំឲ្យញៀនព្រោះអត់មាននរណាប្រគល់ឲ្យយើងទេដែលថារបស់យើងរបស់យើងគ្រាន់តែសន្មត់ទេដោយបរមត្តយ៉ាងកេញសមុទយធម្មំសព្វន្តੰនិរោធធម្មន្តិអ្វីដែលកើតក្នុងលោកហ្នឹងវាជារបស់មិនទៀងណាហ្នឹងឯងវាវិន័យវាប្រែប្រួលហ្នឹងធម្មតាសង្ខារធម៌ណាមានបច្ច័យឲ្យកើតហើយប៉ុន្តែដល់កើតមកវានិពតិលក្ខណៈហ្នឹងអាលក្ខណៈកើតហ្នឹងវាត្រូវតែមានវិបរិណាមលក្ខណៈរបស់ដែលកើតហ្នឹងវាមានការវិន័យជាម្ចាស់បើយើងចង់និយាយថាម្ចាស់ណាវាអត់មានអត្តាសត្វបុគ្គលណាមកជាម្ចាស់ទេអ្វីហ្នឹងវាមានបច្ច័យឲ្យកើតវាអត់មានកើតមកបុគ្គលឲ្យអ្នកណាទេកើតមកមានតែការវិន័យរបស់ក្នុងលោកហ្នឹងហើយយើងវាមានអហង្ការៈប្រកាន់អញមង្គការៈរបស់អញអាហ្នឹងឯងដែលនាំឲ្យហួងហែងប្រណាំងប្រជែងទៅកើតទុក្ខញ៉ាំងអភិសង្ខារគឺកម្មឲ្យកើតឡើងអំពីតណ្ហាឧបាទានហ្នឹងដែលយើងអប់រំចម្រើនបញ្ញាទៅយើងប្រគល់អ្វីៗឲ្យជារបស់ក្នុងលោកនេះយើងគ្រាន់តែមានសិទ្ធិប្រើប្រាស់ទេយើងហ្នឹងគឺបញ្ញត្តិដែលយើងនៅក្នុងកំណើតជាមនុស្សកុសលវិបាកបដិសន្ធិជាផលបុណ្យហ្នឹងណាដូចថាយើងជួលបានមួយគ្រឿងហ្នឹងមកថាឲ្យមនុស្សខ្ញុំមួយគ្រឿងហ្នឹងឯងណាបុណ្យគេទេរកបុណ្យហើយយើងអត់បុណ្យមិនជួលបានទេអាមួយគ្រឿងយើងនេះណាណកគោកបីសេះតម្រៃខ្លាតោអីចឹងទៅចាប់លលក់អីចឹងទៅសត្វក្នុងអបាយភូមិទៅទៀតតើយើងមានបុណ្យបានមួយគ្រឿងនឹងមកហើយមិនបានចាំបាច់យើងបានអាមួយគ្រឿងនេះថាម្យ៉ាងយើងមានសេចក្តីសុខក្នុងសុគតិភពតែពិសេសមែនទែននៅក្នុងសុគតិភពហ្នឹងគឺកុសលវិបាកបដិសន្ធិដើមទុនធំណាស់គុណចាស់ចូលកាន់ប្រភ្នោះបួសជាបព្វជិតបានណាស្ដេចនាគស្ដេចគ្រុឌស្ដេចទេវតាប្រអិនអីក៏ដោយក៏មិនអាចបួសបានដែរសំខាន់ណាក្នុងកំណើតមនុស្សឯងហ្នឹងហើយហើយសំខាន់ដល់ត្រង់ថាកុសលវិបាកបដិសន្ធិមានប្រវាំងកបញ្ញាអាចឲ្យសម្រេចលោកតរៈធัวបានអានឹងបានជាយើងត្រូវការមួយគ្រឿងហ្នឹងប៉ុន្តែយើងគ្រាន់តែប្រើប្រាស់ទេរបស់ហ្នឹងរបស់ក្នុងលោកទេហើយជាឱកាសឱកាសត្រង់ដែលយើងបានកើតមកជាមនុស្សហើយជួបនឹងពុទ្ធសាសនានេះហ្នឹងឯងឱកាសសំខាន់ណាស់ណាបើដូចជាថាឱកាសកម្រណាដែលព្រះរាជាដូចថាបើកឱកាសឲ្យអ្នកទោសនឹងឯង ទៅយកទឹកសន្សើមបានមកភាជាអ្នកមកថាឲ្យរួចពីអ្នកទោសងាយទេណាងាយមានឱកាសចឹងទេអញ្ចឹងភាជាអ្នកនេះមានផ្តិលមាសផ្តិលសំរិទ្ធលោហៈលួងហិនរហូតផ្តិលស្ពាន់រហូតត្រឡោកដូងអ្នកណាទៅយកបានអីក៏បានដែរប៉ុន្តែត្រូវទៅយកទឹកសន្សើមឲ្យបានមកព្រឹកនឹងតែប៉ុណ្្នឹងទេណាហ្នឹងឯងអត់មានច្រើនព្រឹកច្រើនថ្ងៃទេអញ្ចឹងជាឱកាសហើយខ្ញុំណារៀបនេះដើម្បីចង់បញ្ជាក់ថាវាមិនសំខាន់ត្រង់ផ្ទែលមាសប្រាក់លោហៈលងហិននឹងរបស់អញមិនមែនរបស់អញទេណារបស់ព្រះរាជាទេហើយមិនមែនបានមាសសម្រិទ្ធអីហ្នឹងមកដូចថាខត្តយតកូលព្រាហ្មណតកូលវេសៈសូត្រៈចន្ទដេលបុកសៈអីអីចឹងណាហ្នឹងឯងដែលក្នុងសាសនាព្រាហ្មណ៍សប្តាហ៍ថ្ងៃហៅហិណ្ឌូហ្នឹងគឺថាប្រកាន់ទៅតាមជាតិតកូលវណ្ណៈពងខ្ពស់អីអីចឹងទៅចន្ទដេលបុកសៈអីគឺអាប់អោនអីតាមហ្នឹងណាហ្នឹងឯងអាហ្នឹងដូចភេជ្ជៈរបស់ព្រះរាជាអញ្ចឹងនៅក្នុងពុទ្ធសាសនាអត់ទេតែចូលមកកាន់ភ្នោះគឺគោរពទៅតាមធម៌វិន័យអត់មានយោជាតិតកូលអីមកទេហ្នឹងឯងក្សត្រក៏ដោយព្រាហ្មណ៍វេសៈសូត្រៈចន្ទដេលអីក៏ដោយណាតែបួសក្រោយថ្វាយបង្គំអង្គដែលបួសមុនអញ្ចឹងព្រះរាជាអីក៏ដោយព្រះអានន្ទណាក្នុងខត្តយតកូលសក្យតកូលព្រះអនុរុទ្ធព្រះផតយៈអីហ្នឹងថ្វាយបង្គំព្រះឧបល័យណាព្រះឧបល័យហ្នឹងមិនមែននៅក្នុងខត្តយតកូលសក្យតកូលទេគ្រាន់តែជាខ្មាន់ប្រកេះទេជាងកោជាងកាត់ស្រក់ហ្នឹងណាប៉ុន្តែសក្យតកូលហ្នឹងឲ្យព្រះឧបល័យហ្នឹងបានឧបសម្បទាមុនដើម្បីពួកខ្ញុំព្រះអង្គហ្នឹងបានថ្វាយបង្គំហ្នឹងឯងដាក់ចុះនៅមាននេះមិនចេះតែប្រកាន់ពូជពួងវងតកូលអីទេហ្នឹងឯងអញ្ចឹងគឺតាមព្រះវិន័យអញ្ចឹងណាហ្នឹងឯងព្រោះសំខាន់គឺគុណធម៌ណែទឹកសន្សើមនេះហ្នឹងឯងជាឈ្មោះនៃព្រះមច្ចយធម៌សិលសមាធិបញ្ញាណាលោកចាស់គុណចាស់ហ្នឹងឯងគុណចាស់ទោះជានៅក្នុងតកូលណាក៏ដោយដែលមកបួសហ្នឹងសំខាន់គឺសិលសមាធិបញ្ញាឯនេះទេឲ្យតែបានលោកយៈលោកកត្រោធម្មោមករួចផុតអំពីភាពជាអ្នកទោសរួចផុតពីវត្តដាក់រួចផុតអំពីការសម្លាប់ណាជាតិជារៀបជាតិមរណៈទាំងជាតិតសមរណងហោតិសត្វដែលកើតហើយគឺត្រូវតែស្លាប់ចឹងណាជាតោទុក្ខានិបស្សតិពឿនធាំងវៈធាំងបរិកិលេសੰសត្វដែលកើតហើយតែងតែឃើញនៅទុកទំពួងការចងការបៀតបៀនឧបទ្រពផ្សេងផ្សេងចឹងទៅព្រះនាងចាឡាប្អូនព្រះធម្មសេនាបតីដែលបានបួសជាវិកណីសម្រាប់ព្រះរហ័តទៅបានបញ្ជាក់ប្រាប់មាថាតស្មាជាតិតឹងអ្នករោជាយេព្រោះហេតុនោះបានជាយើងនឹងដែលមិនរោជាយេមិនត្រេកអរជាមួយនឹងការកើតនឹងទេការកើតនឹងវានាំមកនៅទុក្ខហ្នឹងឯងយើងគេថាទុកមកពីអ្នកនេះអ្នកនោះរឿងអីតាមពិតមកពីជាតិហ្នឹងឯងហើយយើងថាវាបានហើយដោយសំណមត់ណាប៉ុន្តែយើងត្រូវប្រមូលស្មារតីសតិបញ្ញាឲ្យមកឃើញទោសនៃជាតិជាតិគឺបញ្ញខណ្ឌនេះហ្នឹងឯងអញ្ចឹងយើងត្រូវព្យាបាលរោគណាបញ្ញខណ្ឌហ្នឹងដល់ទៅព្រះនិព្វានគឺអត់មានបញ្ញខណ្ឌអត់មានវត្តដាក់គឺជារោគហ្នឹងវាមានចាំបាច់ត្រូវការអីបំបត្តិទេវតាប្រអិនប្រព្រំអីក៏ដោយចាំបាច់និយាយសម្បត្តិមនុស្សទេវាអត់មានតម្លៃអត់មានន័យអីសម្រាប់ព្រះនិព្វានទេព្រោះអត់ត្រូវការគឺអត់មានបង្អួតបង្អអត់មានតម្លៃអីដែលនឹងថាដោយតណ្ហាដោយរាគៈត្រូវការប្រាថ្នាអីជាមួយនឹងសម្បត្តិក្នុងលោករហូតដល់ទៅបោកប្រាស់លួចប្លន់កេងប្រវាញ់អីអីដូចដែលមនុស្សយើងអត់មានសិលហ្នឹងអានោះវានៅក្នុងសកាយទិដ្ឋិមិនមែនត្រឹមតែតណ្ហាអីរបស់ព្រះសោតាបានណាវាមានអាទិដ្ឋិបថុជនហើយទិដ្ឋិនោះវាខ្លាំងទៅទៀតវាចូលក្នុងអន្ធៈបថុជនទៅទៀតហ្នឹងឯងអាហ្នឹងគឺដោយសារកិលេសហ្នឹងហើយអត់មាននរណាសាងឲ្យខ្លួនឯងទេសិតតែជារោគឆ្លងក្នុងវត្តដាក់ហ្នឹងជាអ្នករួងគ្រោះចឹងទៅយើងមិនប្រកែប្រកាន់មិនមើងងាយមើលថោកមិនស្អប់ខ្ពើមអីអ្នកណាអ្នកណាទេគឺថាអាណិតនៅពេលដែលយើងមានសត្វលោកមកជាអារម្មណ៍ហ្នឹងអាណិតទាំងខ្លួនយើងទៀតព្រោះយើងក៏នៅក្នុងបាបគ្រោះហ្នឹងទៅប្រឹងប្រែងជួយសង្គ្រោះខ្លួនឯងហ្នឹងដោយមានបត្រៃសរណគមទៅយើងសិក្សាពធទៅដូចយើងរៀនពីផ្លូវទៅណាកុំឲ្យវែងផ្លូវដូចផ្លូវថាពុទ្ធបរិស័ទយើងស្គាល់ហើយណាហ្នឹងឯងមិនបាច់ចុចផែនទីអីទេប៉ុន្តែថា អ្នកមកពីឆ្ងាយអីភ្នំពេញអីមើលផែនទីណាប្រហែលគីឡូប្រហែលម៉ោងអីចឹងទៅហើយខ្ញុំណាមកហ្នឹងក៏មើលតាមហ្នឹងធ្លាប់ច្រើនដងហើយបានតែថាត្រូវឲ្យដឹងផ្លូវនឹងច្បាស់មកតាមហ្នឹងហើយមិនមានពេលវេលាច្រើនអីទៅទេណាតែបានមកថ្វាយអង្គមគុណចាស់ព្រោះសំឡេងពធក៏ចិត្តតែមានលោកម្ចាស់អីអំប្រុសអីថតដល់ពេលវេលាហ្នឹងផ្សព្វផ្សាយអញ្ចឹងទៅថាព្រោះមិនហ៊ានឲ្យខកខានថ្ងៃត្រូវរៀនណាហ្នឹងឯងនៅវត្តពៅមាសហើយសៅទឹកអីចឹងហ្នឹងឯងអញ្ចឹងក៏ថាត្រូវត្រឡប់ទៅវិញឲ្យបានតាន់ពេលហ្នឹងឯងម៉ោង3ត្រូវរៀនអញ្ចឹងក៏តែបានមកដល់អញ្ចឹងទៅហើយត្រឹមតែថាជាការត្រេកអរក្នុងប្រភ្នោះរបស់គុណចាស់ហើយបុណ្យពុទ្ធបរិស័ទហ្នឹងឯងឲ្យលោកគ្រូជួយវេកត់ថ្វាយសង្ឃផងចូលរួមកាត់ខ្សែបូមួយលោកចាស់គ្រូហើយទួលចង្ហាន់សង្ឃរបស់លោកចាស់គ្រូដើម្បីបានរាប់បាតហ្នឹងឯងបំណងរបស់បាសកសាមត្រីក្រុមគ្រួសារជាដើមហ្នឹងចាស់ប៉ុនណាមានក្នុងតបត់ប៉ុនហ្នឹងឯងបាសកសាមត្រីភិយាព្រមទាំងបុត្របាសកងៅលីហុងបាសិកាតាំងយូហៀងបាសកគួចគួងលេងបាសិកាតាំងយូគៀងបាសកតាំងជីហុងបាសិកាពឹងកំទីបាសិកាប៉ែនសុកណាវីនិងបុត្រលោកអេឆេងស៊ីមនិងភរិយាព្រមទាំងបុត្រលោកគ្រូអាចារ្យអ្នកកម្មការអាជ្ញាធរដែនដីភូមិឃុំព្រមទាំងសប្បុរសជនក្នុងនិងក្រៅប្រទេសការសន្សំបុណ្យនាំមកនូវសេចក្តីសុខធម្មទានឈ្នះអស់ទានទាំងពួងការសម្ដែងនៅព្រះសទ្ធំនាំមកនូវសេចក្តីសុខសម្បត្តិបុណ្យចោលលួចមិនបានរស់ព្រះធម៌ឈ្នះអស់រស់ទាំងពួងសូមញាតិញោមពុទ្ធបរិស័ទចូលរួមត្រេកអរទទួលយកបុណ្យបលានិសង្ឃត្រេកអរហ្នឹងហើយហើយនេះបទសូត្រហ្នឹងហើយសូត្រមើលថាម៉េចការក្រាបថ្វាយបង្គំព្រះពុទ្ធចេតិយតាំងនមោ3ជាប់ខ្ញុំបករណាសូមដល់នៅព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃជាទីពឹងទីរលឹកខ្ញុំបករណាសូមក្រាបនមស្ការបូជាព្រះគុណនៃអង្គព្រះសម្មាសម្ពុទ្ធដែលទ្រង់ពេញពោដោយព្រះមេត្តាករុណារកប្រមាណមិនបានព្រះអង្គទ្រង់លះបង់គ្រប់យ៉ាងក្នុងការសន្សំព្រះបារមីដើម្បីត្រាស់ដឹងហើយប្រកាសធម៌នាំវិន័យសត្វចេញចាកអំពីវត្តដាក់ខ្ញុំបករណាបូជាព្រះពុទ្ធចេតិយដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមតាំងសច្ចាទិដ្ឋានដោយផាលានិសង្ឃនៃបុណ្យដែលខ្ញុំបករណាបានធ្វើក្នុងថ្ងៃនេះសូមជាបច្ច័យឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអង្គព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងធម៌យ៉ាងណាសូមឲ្យខ្ញុំបករណាមានចំណែកនៃធម៌របស់ព្រះអង្គក្នុងកាលដ៏សមគួរផងចុះទោះបីកើតក្នុងភពជាតិណានាសូមកើតនៅក្រោមម្លប់នៃបវរព្រះពុទ្ធសាសនាកណ្ដាលកល្យាណមិត្តបានខ្សែគប់នឹងសប្បុរសដែលជាអ្នកដឹងនៅធម៌ដ៏ប្រសើរសូមជាបុគ្គលសមាទិដ្ឋិមានឱកាសសិក្សាធម៌ស្ដាប់ធម៌ប្រព្រឹត្តធម៌ដែលជាបច្ច័យឲ្យចម្រើនទៅដោយសតិនិងបញ្ញាបញ្ជូនតទៅគ្រប់ជាតិរហូតដល់ព្រះនិព្វានហ្នឹងហើយចម្លងចេញពីថ្មចរិតទៀបគល់មហាពោធិព្រឹក្សពុទ្ធគយានាព្រះមហាគុណកុដហ្នឹងហើយអានចូលអានឡើងខ្ញុំណាអ្នកសេហ្នឹងហើយសេទៅហើយហ្នឹងហើយបានអំប្រុសក៏វាទៅហើយក៏ឲ្យជាងចម្លាក់ថ្មម៉ាបហ្នឹងក៏ឆ្លាក់ទៅបានហ្នឹងឯងសាធុសាធុទាំងក៏ជាទីត្រេកអរសប្បាយហ្នឹងឯងព្រោះផ្ចិតចង់ទៅដោយពាក្យទាំងអស់ដែលធ្វើឲ្យពុទ្ធបរិស័ទយើងបំពេញបុណ្យកុសលសំបីឲ្យទានឲ្យវត្ថុតិចតួចអីហ្នឹងឲ្យបានទៅជាសម្មាបដិបត្តិហ្នឹងឯងសំបីជាបញ្ញាពិសង្ខាមែនប៉ុន្តែជាសម្មាបដិបត្តិមែនពិតហ្នឹងឯងហ្នឹងក្នុងបដិបត្តិសោតប្រសោតទី3នៅក្នុងនិទានវៈបៃដកលេខ31ព្រះអត្ថកថាបានបញ្យល់ពីសម្មាបដិបត្តិប៉ុណ្ណាហ្នឹងឯងចឹងក៏សេចក្តីនៃពធប្រម៉ែប្រមូលរៀបរាប់មកក្នុងសេចក្តីថាសំខាន់ទឹកសន្សើមហ្នឹងគឺអីណាហ្នឹងហើយគឺសិលសមាធិបញ្ញានេះដែលប្រៀបដូចជាទឹកសន្សើមហ្នឹងហ្នឹងហើយចុះភេទជនៈនេះមាសប្រាក់លោហៈលង្ហិនហ្នឹងអាហ្នឹងគឺអត្តភាពណាដែលយើង បានកើតមកក្នុងសុគតិភពនេះអាចប្រព្រឹត្តព្រះមច្ចរិយធម៌នឹងបានហ្នឹងឯងអាចឲ្យសម្រេចលោកតរៈធម៌បាននឹងអត្តភាពនឹងក៏ប៉ុន្តែមិនមែនរបស់យើងទេរបស់ព្រះរាជាទេចុះស្អីព្រះរាជាថាកម្មដែលឲ្យបដិសន្ធិកើតមកនេះមានអត្តភាពហ្នឹងណាហ្នឹងឯងកម្មនឹងឯងប្រៀបដូចព្រះរាជាអញ្ចឹងហ្នឹងឯងដែលផ្ដល់ប្រគល់ភាជនៈឲ្យយើងឯនេះអត្តភាពនេះណាបញ្ញខណ្ឌហ្នឹងអាហ្នឹងឯងភាជនៈដែលយើងអាចទៅយកទឹកសន្សើមបានគឺអាចប្រព្រឹត្តទានសិលភាវនាឬសិលសមាធិបញ្ញាបានគុណចាស់កម្មពិសេសនៅក្នុងពភ្នោះប៉ុន្តែទោះជាយ៉ាងម៉េចក៏ត្រូវតែប្រគល់ឲ្យគេវិញទេឲ្យតែបានទឹកសន្សើមហើយត្រង់ដែលថាហើយចូលពេលវេលាមានកំណត់ហ្នឹងគឺពុទ្ធសាសនាដែលយើងបានជួបនេះដូចថាត្រូវតែយកទឹកសន្សើមហ្នឹងមានលក្ខខណ្ឌត្រឹមតែមួយព្រឹកហ្នឹងទេហ្នឹងឯងតែស្មើនឹងអីស្ងួតអស់ហើយថ្ងៃរះមកហ្នឹងគឺអស់ពុទ្ធសាសនាយើងអត់បានប្រព្រឹត្តព្រមចរិយាធម៌អីទេឬពុទ្ធសាសនានៅមែនប៉ុន្តែយើងស្លាប់ទៅទៅកើតអីណាយណីទៅអត់បានជួបពុទ្ធសាសនាអញ្ចឹងណាហ្នឹងឯងឬក៏នៅក្នុងអបាយភូមិអីអីចឹងទៅអញ្ចឹងឱកាសពេលវេលានេះគឺបន្តិចបន្តួចដែលព្រះធម៌តែងតែរំលឹកថាកុំឲ្យយើងប្រមាទណាព្រោះទាំងយប់ទាំងថ្ងៃជាវណ្ណចិត្តកើតឡើងគឺថាលោភៈទោសៈមោហៈហើយនិងមហាកុសលមហាកុសលជាដើមណាហ្នឹងឯងមហកតកុសលលោកតរកុសលដែរបើយើងនិយាយតែមហាកុសលហ្នឹងទានសិលភាវនាហ្នឹងឯងទាំងយប់ទាំងថ្ងៃហើយបើក្នុងសន្តានចិត្តរបស់យើងយើងមិនសន្សំទានសិលភាវនាទេវាមានតែលោភៈទោសៈមោហៈហ្នឹងហើយយើងទៅស្រឡាញ់អីពេញចិត្តអីលោភៈទោសៈមោហៈវាជាអកុសលវាសៅហ្មងវាល្ងងវាមានមោហៈហើយយើងមានស្រឡាញ់ល្ងងឯណាយើងស្រឡាញ់តែការចេះឆ្លាតហើយកុសលធម៌គេថាបានឈ្មោះថាឆ្លាតហ្នឹងឯងមហាកុសលហ្នឹងក្នុងអត្តសាលនីសម្ដែងថាអរោគយដ្ឋៈដោយអត្ថមិនមានរោគហើយយើងមើលមើលមានរោគឈឺរីងរៃរ៉ាំរៃហើយដល់ទៅជារោគមើលមើលមហាកុសលស្រស់ព្រឹមព្រៃរហ័សរហួនរវិសរវៃទី2គឺដែលថាអនវច្ចថៈហ្នឹងហើយទី2ទី1អរោគយដ្ឋៈទី2អនវច្ចថៈថាប្រះចាកទោសអត់មានទោសទេហើយអ្នកទោសយើងមើលមើលគេដាក់ចង្វាក់ខ្នោះគ្នាងបដៅទៅធ្វើការគេដាក់ទរណកម្មអីអីទៀតរបបអាហារអីអីហ្នឹងមិនចេះតែចង់ឆ្ងាញ់ត្រូវមាត់អីទេមិនឆ្អែតអីអីទេបន្តិចបន្តួចអីចឹងទៅហ្នឹងគឺអ្នកទោសហ្នឹងហើយដល់ទៅយើងមានសេរីភាពហើយយើងមិនមែនជាអ្នកទោសណាអាហារភោជនអីធ្វើដំណើរមកវត្តអីអីចឹងបានអ្នកទោសឯណាមកបានហ្នឹងគ្រាន់តែក្នុងន័យប្រៀបយ៉ាងណាមហាកុសលអនវច្ចថៈហ្នឹងគឺថាមានសេរីភាពប្រព្រឹត្តទៅថាថ្វាយបង្គំព្រះហើយធ្វើដំណើរដោយមហាកុសលហ្នឹងឆ្ពោះអមតៈគឺព្រះនិព្វានធម្មយាត្រាទៀតគឺណារុងរឿងអស្ចារ្យហើយទី3មហាកុសលហ្នឹងអត្ថរបស់មហាកុសលសុទ្ធសន្តរដ្ឋៈដែលអត្ថល្អណាសន្តរដ្ឋៈហ្នឹងឯងល្អដូចយើងសន្តរកថាអីចឹងណាឬក៏ថារូបរាងកាយស្អាតល្អប្រដាប់តាក់តែងអលង្ការសម្លៀកបំពាក់អីអីចឹងទៅហ្នឹងឯងណាយ៉ាងណាមហាកុសលហ្នឹងគឺថាស្អាតល្អអលង្ការរបស់ចិត្តសម្បថវិបស្សនាជាគ្រឿងប្រដាប់ចិត្តទានសិលភាវនានោះទេវតាជ្រះថ្លាត្រេកអរអនុមោទនាល្អអញ្ចឹងមហាកុសលណាហើយចាំបាច់នរណាមកបង្ខំមកដាស់តឿនអីឲ្យតែយើងដឹងថាមហាកុសលល្អហើយលោភៈទោសៈមោហៈទិដ្ឋិមាននេះវាប្រកបដោយមោហៈចាំបាច់នរណាមកដាស់តឿនអីយើងដឹងថាវាមោហៈវាវង្វេងយ៉ាងទៅយើងវាចាកលោភៈទោសៈមោហៈចម្រើនមហាកុសលមហាកុសលនឹងឲ្យសុខក្នុងបច្ចុប្បន្នទៀតហើយនាំមកនៅវិបាកជាសុខទៀតហ្នឹងហើយទី4ហៅថាឆេកថៈនេះឆ្លាតដោយអត្តឆ្លាតមហាកុសលហើយនឹងទី5សុខវិបាកថៈដោយអត្តថាមានវិបាកជាសុខហ្នឹងហើយហើយ5យ៉ាងហ្នឹងគេទុកគុណចាស់អីសំដែងថ្ងៃបុណ្យថ្ងៃអបោសុតអីផ្សេងផ្សេងចឹងទៅនៅក្នុងអត្តសាលនីអដ្ឋកថាអភិធម្មសង្កនីហ្នឹងឯងបញ្យល់អំពីអត្តនៃមហាកុសលអត្តអតជាងថហ្នឹងអត្តសេចក្តីហ្នឹងហ្នឹងឯងអដ្ឋកថាហ្នឹងក៏ពោលពីសេចក្តីហ្នឹងដែរគ្រាន់តែម៉ែយើងក៏សរសេរអដល់ជាងថទៅប៉ុន្តែមិនមែនអដ្ឋ8ទេអដ្ឋគឺអត្តសេចក្តីហ្នឹងឯងចឹង ហ្នឹងឯងរំតែជាញ្ញៈបាលីដូរផ្លាស់គ្នាអញ្ចឹងទៅប៉ុន្តែអត្តន័យសេចក្តីអដ្ឋកថាពោលពីអត្តនៃព្រះពុទ្ធរិកាបត្រៃបិដកហ្នឹងហ្នឹងឯងអញ្ចឹងក្នុងន័យប្រៀបហ្នឹងហើយយើងទៅធ្វើម៉េចឲ្យបានទឹកសន្សើមពេញមកភាជនៈហ្នឹងត្រឹមមកព្រឹកហ្នឹងបើយើងទៅគោះស្លឹកឈើស្លឹកស្មៅអត់ពេញទេយើងឆ្លាតអានោះតួយោនិសោមនសិកាដែលយើងបានមកពីសទ្ធម្មសវណៈទៅមានសទ្ធាយោនិសោមនសិកាហើយអានឹងបានជាបតតឋាននៃទានសិលភាវនាហ្នឹងជាទឹកសន្សើមហ្នឹងណាដូចថាយើងយកស្បៃយកកសែងសែងពោះគោក៏បានដែរយកទៅក្រាលាតលើស្មៅហ្នឹងឲ្យវាជប់ទឹកសន្សើមហ្នឹងមកយើងអូសមកទៅហ្នឹងឯងឲ្យវាជប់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 អញ្ចឹងទៅយើងពូតដាក់ភេជ្ជៈហ្នឹងទៅអាហ្នឹងបានយើងបានវាពេញនឹងឆ្លាតអញ្ចឹងពុទ្ធបរិស័ទយើងសិក្សាពធហ្នឹងគឺថាឆ្លាតក្នុងការសន្សំបុណ្យដោយបុព្វចេតនាមុញ្ញចេតនាអបរៈចេតនាបរាបរៈចេតនាហើយពិចារណារូបធម៌នាមធម៌យោនិសោមនសិការៈហ្នឹងបាននាំឲ្យមានសមថវិបស្សនាសម្រាប់លោកតរៈធัวអាស្រ័យយោនិសោមនសិការៈដែលអនាថបិណ្ឌកទេវបុត្រសម្ដែងថាយោនិសោវិជនេធម្មំគឺថាយោនិសោចំពោះអរិយសច្ចធัวវិជនេហ្នឹងវិច័យអង្គធัวគឺបញ្ញាមានយោនិសោមនសិការៈជាបតតឋានទៅធម្មំហ្នឹងគឺអរិយសច្ចធัวតែយោនិសោវិជនេធម្មំហ្នឹងឯងហ្នឹងជាការសម្ដែងឲ្យឃើញអំពីខ្លឹមសារនៃពុទ្ធសាសនាពុទ្ធបរិស័ទយើងត្រូវយកឲ្យបាននៅទឹកសន្សើមហ្នឹងរួចទៅភេជ្ជៈប្រគល់ឲ្យព្រះរាជាវិញទៅអត្តភាពហ្នឹងណាយើងមានយកធ្វើអីបានអស់នៅវត្តដាក់ដោយអំណាចនៃលោកអត្តរៈធัวនឹងឯងរួចផុតចាក់ទុកទាំងពួងអត់មានចាំបាច់ត្រូវការអ្វីអំពីលោកនេះទេអញ្ចឹងយើងមានចាំបាច់អាល័យអីដែលវាមានការកន្លងទៅបាត់បង់ទៅឬក៏ត្រូវបាត់បង់ទៅដោយប្រការណាណាវាមានហេតុដែលនាំឲ្យបាត់បង់ដោយចោរកម្មដោយភ្លើងឆេះទឹកលិចអីចឹងណាហ្នឹងឯងច្រើនបែបច្រើនប្រការគេបោកប្រាស់គេរឹបអូសអីទៅតាមហ្នឹងក៏យើងមិនអាឡោះអាល័យអីទេទោះជាទាយាទអ្នកទទួលមរតកហ្នឹងមិនជាទីស្រឡាញ់អីក៏ដោយក៏តាមហ្នឹងទៅយើងដឹងតែពីទៅឲ្យដល់ទិសដៅគឺព្រះនិព្វានហ្នឹងអត់ចាំបាច់ទាមទារត្រូវការអីទាំងអស់គេណាហើយបានព្រះអង្គព្រះពុទ្ធអង្គទូមានភិក្ខុសង្ឃទាំងឡាយឲ្យប្រាថ្នាតិចឲ្យសន្តោសនេះមកពីវាអត់ចាំបាច់រែកពុនលីសែងអីទៅច្រើនទេឲ្យតែមលមុំប្រព្រឹត្តព្រមចរិយធម៌មានសិលសមាធិបញ្ញាបានអស់តណ្ហាដល់ព្រះនិព្វានអ្វីៗក៏ត្រូវចោលក្នុងលោកនេះដែរយើងអត់មានអាឡោះអាល័យត្រូវយកអីទេមហាសុទ្ធិព្រះជាទេវតាក៏ត្រូវទុកដាក់ក្នុងលោកនេះដល់ព្រះនិព្វានអត់មាននរណាយកអីទៅថាអូជាស្ដេចជាសិទ្ធិជានៃម៉ឺនមុខមន្ត្រីជាព្រះជារះអីអត់ទេអត់មានអីប្រៀបផ្ទឹមគ្នាក្នុងព្រះនិព្វានឲ្យខុសគ្នាថាអូព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអគ្គសាវកអគ្គសាវិកាមានត្រីមានប្រុសខុសគ្នាអីក្នុងព្រះនិព្វានអត់ទេព្រះនិព្វានគឺអត់មានខុសគ្នាទេរវាងវិមុតនិងវិមុតនៅក្នុងអង្គតរកាយបញ្ញកនិបាតសុមនវៈសុមនៈសោតហ្នឹងគឺព្រះអង្គវិសច្ចនាកន្លែងហ្នឹងឯងទៅរវាងវិមុតលោកតរៈហ្នឹងគឺថាអត់មានអីខុសគ្នាទេផលរបស់បុណ្យដែលឲ្យបដិសន្ធិប្រវត្តិកាលក្នុងភពទៅបានខុសគ្នាហ្នឹងឯងមានចៃ4មានតិចមានច្រើនអីចឹងទៅថាភពជាតិកំណើតពូជពួងវងតកូលអីអីចឹងទៅដោយសារបុណ្យណាកើតទៅឧបាសិកាវិសាខាទៅលោកសិទ្ធិអនាថបិណ្ឌិតទៅព្រះរាហុលទៅហើយឧបនិស្ស័យជាបច្ច័យមកឲ្យសម្រេចមានអភិញ្ញាអីអីទៅខុសគ្នាហ្នឹងមកអំពីនៅក្នុងសង្កតធัวហ្នឹងជាផលរបស់បុណ្យដោយកម្មបច្ច័យដោយឧបនិស្សយបច្ច័យអញ្ចឹងគឺថាខុសគ្នាទៅតាមហ្នឹងតែចំពោះព្រះនិព្វានគឺអត់មានខុសគ្នាទេពីព្រោះណាព្រះនិព្វានអត់មានសង្កតធัวណាហ្នឹងឯងចឹងហើយកិច្ចរបស់អរិយមគ្គក៏លះបង់នៅកិលេសដូចគ្នាមិនថាសោតាបត្តមគ្គរបស់មនុស្សទេវតាសោតាបត្តមៈរបស់ព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអីទេគឺថាលះកិលេសបណ្ណាបណ្ដឹងដូចគ្នាសកតិគិវិមៈអនាគិវិមៈអរហត្តមៈនឹងឯងចឹងស្មើគ្នាដោយសមុច្ឆេតបហណៈនឹងឯងក្នុងការដែលលះបង់នៅកិលេសហ្នឹងហ្នឹងឯងអញ្ចឹងឲ្យតែយើងបានដល់អរិយមគ្គអរិយផលដូចគ្នាព្រះនិព្វានសម្បត្តិព្រះនិព្វានក៏ដូចគ្នាអញ្ចឹងយើងមានចាំបាច់អឡោះអាល័យเต็มទេអីពីលោកនេះឲ្យតែពុទ្ធបរិស័ទយើងដឹងថាយើងដើរនៅក្នុងផ្លូវត្រូវហើយដែលជាអ្នកមមតំទាំងហ្នឹងឯងអត់ចាំបាច់ថាយើងមមតំទៅច្រានអ្នកដទៃឲ្យដួលចង់ឈ្នះអីគេអត់ទេឈ្នះអ្នកដទៃក៏នៅតែក្នុងលោកហ្នឹងប៉ុន្តែនេះយើងមមតំក្នុងដំណើរផ្លូវដែលយើងមិនដួលរលំនេះឯងដែលពុទ្ធបរិស័ទយើងត្រូវរឹងប៉ឹង ក្នុងដំណើរផ្លូវ កុំឲ្យយើងផ្លាត់ផ្លាតដើរក្នុងផ្លូវមាផ្លូវវិសាច ឲ្យយើងរឹងប៉ឹងនៅក្នុងផ្លូវរបស់ព្រះពុទ្ធអង្គ ទានសិលភាវនាហ្នឹង តែប៉ុណ្ណឹងបានដល់ទិសដៅគឺជោគជ័យ អត់មានអឡោះអាល័យអីទេ។ អលយៈសមុខេតោ កាត់ផ្ដាច់នៅសេចក្តីអាល័យនឹងឯង។ អញ្ចឹងគឺយើងមានសង្ឃឹម អ្វីអ្វីដោយថាយើងអស់សង្ឃឹមហើយ បាត់បង់ទៅ វិនិច្ឆ័យទៅ សាបសូន្យទៅ ប៉ុន្តែដល់តែយើងមានទិសដៅ ទិសដៅដូចគ្នាមនុស្សទេវតា ប្រអិនប្រព្រំ ព្រះសម្មាសម្ពុទ្ធ ក៏ទិសដៅព្រះនិព្វាន ព្រះបច្ចេកពុទ្ធ។ ដល់តែយើងប្រតិបត្តិសតិប្បដ្ឋាន យើងមានព្រះនិព្វានជាទិសដៅ គឺថាយើងមានអឡោះអាល័យអីទៀត មានសេចក្តីសង្ឃឹមក្នុងដំណើរផ្លូវរបស់យើង ដែលយើងបានជួបនឹងព្រះពុទ្ធសាសនា។ ទាំងសូមអនុមោទនាតែហ្នឹងហើយ។ មកបំណិតបានចូលរួមចាប់អារម្មណ៍អានប្រាក់បុជាពធនៃពុទ្ធបរិស័ទក្នុងកាសពេលវេលា រួមគ្នាទៅឯ 1 ម៉ោងអីប៉ុណ្ណឹង នឹងបានថ្វាយគុំលាគុណចាស់ រកលាពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ ត្រឡប់ទៅវិញ ដើម្បីបានពេញកិច្ចការងារជាបុណ្យកុសលតាមឆន្ទៈ តាមអធិស្រ័យ បានជាទីសបាយ បានជួបនឹងពុទ្ធសាសនា។ ទាំងសូមឲ្យពុទ្ធបរិស័ទសម្រាប់បំណងប្រាថ្នារួចផុតពីទុក្ខទោសនៃវដ្តសង្សារ ដោយអំណាចគុណនៃសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យនេះ ចូលជាផលសម្រាប់ ចូលជាផលសម្រាប់។